សួស្តីអ្នកនាងសូមស្វាគមន៍ការចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំចុងថ្ងៃនេះខ្ញុំមានប្រធានបទមួយទាក់ទងការដូរឈ្មោះ Facebook ប្រហែលជាមានប្រិយមិត្តយើងមួយចំនួនក៏ដូរឈ្មោះ Facebook គាត់បានព្រោះវាមានបញ្ហាច្រើនពេលខ្លះអ្នកខ្លះដូរអត់បានទេចុងថ្ងៃនេះខ្ញុំធ្វើវីដេអូទាក់ទងការផ្លាស់ប្ដូរឈ្មោះ Facebook Profile របស់យើងងាយងាយចឹងអូខេចឹងយើងទៅមើលនេះ Facebook នេះខ្ញុំចង់ដូរតែដូរអត់បានចឹងខ្ញុំចូលកន្លែងនេះមកចឹងខ្ញុំចូលអារូប3ហ្នឹងរូប3ត្រេហ្នឹងហើយខ្ញុំមក setting ហើយមក setting ទៀតហើយមក personal info ហើយមកកន្លែង name យើងដូរចឹងខ្ញុំចុចលើដូរហ្នឹងអូខេយ៉ាង BTM ថាបាទនេះ please បើសិនបើ change Facebook យុគនេះមិនអាច change បានដងទៀតបាន60ទៅ3ខែមិនអាចដូរបានទេឲ្យយើង review change ចឹងអត់បានទេអូខេចឹងអ្នកនរគ្នាអាចអនុវត្តតាមខ្ញុំអ្នកនរគ្នាដើម្បីដូរឈ្មោះបានចឹងយើងមក home វិញមកអូខេបែកមកអស់បែកបាត់មកទៀតបែកមកមកនេះវិញមក home មកបងចូល download កម្មវិធី2ដើម្បីដូរឈ្មោះបានចឹងចូល Play Store Play Store អ្នកនរគ្នា install កម្មវិធីមួយដែលមានឈ្មោះថានេះបាទ Open VPN VPN for Android មកវាយចឹងមកនេះឈ្មោះហ្នឹងហើយចុច install មកនឹងកម្មវិធីទី1កម្មវិធីមួយទៀតមានឈ្មោះថានេះបងប្អូន Indonesia VPN plugin ចឹង install នេះចប់មួយទៅចប់ហើយចឹងខ្ញុំឡើងកម្មវិធីមួយទៀតតែមានឈ្មោះថា Indonesia VPN plugin for VPN ចុចឡើងមកបងប្អូនចុចតម្លើងនឹងមួយទៀតមកគេមាន44មេទេលឿនណាស់អញ្ចឹងលោកបានដំឡើងចិត្តចប់ហើយបាទអូខេអញ្ចឹងចប់ទាំងពីរទីដំបូងយើងទៅបើកកម្មវិធីនេះមើលនេះបាទ open នេះមុនអញ្ចឹងឃើញថាវាអត់ connect ទេ no VPN profile អញ្ចឹងយើងទៅបើកកម្មវិធី VPN នេះ Indonesia នេះចុចត្រាស់មកអូខេអូខេអញ្ចឹងវា no process អញ្ចឹងrefresh មួយមកចុចកដាលនេះអង្គចុចអាសញ្ញា play នេះអូខេអញ្ចឹងចុចអូខេទៀតមកអូខេអញ្ចឹងវានេះ TCOT គេបាទ connect ធៀបហើយរួចហើយអញ្ចឹងអង្គទៅបើកកម្មវិធីរបស់យើងនេះវិញចាំតើ reload VPN ហ្នឹងនេះអ្នកនរគឺ load ហើយ Indonesia VPN អញ្ចឹងយើងទៅដូរឈ្មោះវិញតើបានអត់អូខេចឹងចូល Facebook របស់យើងអូខេចូលឡើងសញ្ញា3ត្រីនេះអូខេចុចលើនេះ setting and privacy តោះគេមក setting setting ហើយមក personal info ហើយមកឈ្មោះរបស់យើងចាំមើលចូលវាផ្លាស់ប្ដូរយ៉ាងម៉េចនេះបាទគឺអត់មានបញ្ហាទេបាទចុចដូរបានរបស់ស្រុកឌៀងចុះកន្លែងនេះតាមមកខ្ញុំដាក់អូខេរបស់ស្រុកឌៀងខេត្តបូសាន់ហេប៉ុណ្ណឹងយើងចុច review change មកហេអញ្ចឹងកន្លែងនេះវាឲ្យយើងដាក់ password ហើយវាឲ្យយើងជ្រើសរើសទៀតរដ្ឋបាលស្រុកឌៀងខេត្តបូសាន់ហើយនឹងខេត្តបូសាន់រដ្ឋបាលស្រុកឌៀងចឹងខ្ញុំសម្រាប់យកលើខ្ញុំដាក់ password មកចឹងចុច save change អូខេ password ត្រូវទេ password ត្រូវចឹងចឹងយើងវាយ password មកកន្លែងនេះកំឌៀង
mai e trâu hai sale chain ok chẳng preview do new net ok xong ta rong chăm ngọc nhé. Ok, chẳng dừng thôi cả phạm đồ chung một bàn xâm bài cho anh nữa. Chẳng dừng ở đây ai chìm và xâm bằng mình chung ngó. Để toàn cả phạm đồ này ai comment xuống vào video xâm bằng mơ đồ ở điều lấy toàn là vào video này khi em thua bằng 2 là mày chạy lên ngọt mía. Để toàn cả đồ chung một và thà miệng này dưới khá có đồ ở bàn sao bánh hạ được dòng phá hành YouTube mà chẳng đồ ở bàn đôi cho mấy con bạn này cứ ăn ở đồ tầm đòn nếu tuần lột ấy nè bạn lột thôi rồi tụi bạn sẽ còn tiếng khai bột sản. Ok chẳng video bọc nhóm cứ miền tập bản năng tế ở con sẽ là bạn tạm đàn tôi sẽ là video ta bị đàm lột tự chấp hay bật sân bờ nè bọc nhìn mình chẳng ngó trăng ná ai không bắn xu cả video khi em nó chiếm thua video cho lại top รอการคอมเมนต์របស់បងប្អូនទាំងអស់គ្នាអរគុណបាយបាយជួបគ្នានៅខ្សែវីដេអូបន្ទាប់ហើយសូមអនុញ្ញាតទាំងអស់គ្នាកត់ថាវីដេអូនេះមានអត្ថប្រយោជន៍ហើយជួយចុចแชร์ហើយចុច Subscribe